ស្ដីបងប្អូនឥឡូវលោកគ្រូបន្តលំហាត់យើងវិញ្ញាសាសិប្បកម្មទូទាំងប្រទេសនៅឆ្នាំ86 87លោកគ្រូដាក់ដល់លេខ2រ៉ូម៉ាំងហើយណាប៉ុន្តែលំហាត់នេះគឺបងប្អូនបានធ្លាប់ជួបរួចហើយណាកាលលោកគ្រូធ្លាប់ឲ្យកែលំហាត់ថ្នាក់ទី8កណនីកន្សោមសនិទាននៅថ្នាក់ទី8នោះអូនធ្លាប់ជួបហើយលំហាត់ហ្នឹងតែលំហាត់មួយនេះគឺគេធ្លាប់ចេញប្រឡងតាំងពីឆ្នាំ1987នៅក្នុងវិញ្ញាសាទី1គ្រូដកស្រង់មកចាប់ដើមកណនីទាំងអស់គ្នាអូនតោះកាលហ្នឹងធ្វើមិនអូនដែលធ្លាប់បានមើលពីមុនមកអូនប្រកាសជាចេះតែបើអ្នកចូលថ្មីអត់ទាន់ដឹងរឿងណាជាធម្មតាទេដោះស្រាយលំហាត់កន្សោមសនិទានបូកពភាគណាបូកពភាគអញ្ចឹងគេត្រូវតែតម្រូវភាគបែងហើយណាបូកតម្រូវភាគបែងឲ្យភាគបែងដូចគ្នារកពហុគុណរួមរក PPCM វាតើអូនចាប់ដើមគ្រូដាក់ចម្លើយអូនធ្វើណាចូលរួមធ្វើឲ្យមើលគ្រូទាំងអស់គ្នាបើថាមិនចេះអូនយកចិត្តទុកដាក់ឲ្យដើម្បីអីគេពេលដែលយើងរៀនហើយអញ្ចឹងដើម្បីជួបលើក្រោយយើងចេះកុំឲ្យយើងរៀនហើយប៉ុន្តែថ្ងៃក្រោយក៏នៅតែអត់ចេះដដែលណាអូខេតោះអញ្ចឹងសរសេរប្រធានដើមអូនដាក់កណនីឥឡូវលោកគ្រូបានស្រង់ប្រធានលំហាត់ឡើងវិញហើយណាលំហាត់បែបហ្នឹងគឺជាធម្មតាគេដាក់ចម្លើយត្រូវតែប្រធានស្រង់ប្រធានកណនីហ្នឹងមកវិញណាហើយពេលដែលស្រង់ប្រធានហ្នឹងអូនត្រូវតែពិនិត្យមើលក្រៃលោយើងស្រង់ទៅវាមានខុសមានខ្វះលើសលុះអីត្រង់ណាអីអូនពិនិត្យមើលឡើងវិញមកទៀងទាត់ឡើងវិញត្រឹមត្រូវនៅបើគិតថាត្រឹមត្រូវហើយយើងចាប់ដើមកណនីតែម្ដងអញ្ចឹងដោយលោកគ្រូបាននិយាយមិញអញ្ចឹងដើម្បីកណនីកន្សោមសនិទានបែបហ្នឹងអូនត្រូវតែតម្រូវភាគបែងណាយកភាគបែងរួមអីគេណាភាគបែងរួមប៉ុន្តែលំហាត់បែបនេះជាលំហាត់គន្លឹះលំហាត់ប្រភេទលំហាត់សិស្សបកែជួនកាលតម្រូវភាគបែងគេមិនធ្វើក៏តាមកម្លាំងបាយទាំងស្រុងហើយយើងពិនិត្យមើលទៅវាអាចមានស្តៀងគ្នាអាចដូចគ្នាខ្លះអញ្ចឹងយើងតម្រូវវាយើងសេរីវាឲ្យដូចគ្នាខ្លះហ្នឹងទៅណាដូចគ្នាមិនណាលោកគ្រូចង់និយាយថាអូនមើលនេះអូនមើលឃើញA ដក B អូនពិនិត្យមើលនេះឃើញពិនិត្យមើលA ដក B អូនមើលដៃលោកគ្រូ A ដក B ហើយចុះអានេះនៅក្នុងនៅក្រោមប្រភេទក្រោម B ឃើញ B ដក A អូនមើល B ដក A លោកគ្រូសួរមួយម៉ាត់អូនឆ្លើយលោកគ្រូសួរថា A ដក B ហើយនិង B ដក A ដូចគ្នាអូនដូចគ្នាអត់ដូចគ្នាអត់ A ដក B ហើយ B ដក A ដូចគ្នាអត់ដូចគ្នាទេណាមិនដូចគ្នាទេផ្ទុយគ្នាអាពីរហ្នឹងផ្ទុយគ្នា A ដក B ហើយនិង B ដក A មិនដូចគ្នាទេវាផ្ទុយគ្នាប៉ុន្តែគេអាចធ្វើឲ្យវាដូចគ្នាបានដោយងាយណាឥឡូវលោកគ្រូឧទាហរណ៍ជាលេខជាក់ស្ដែងឧទាហរណ៍ថា3ដក 5តែលោកគ្រូចង់សរសេរ5ដក 3ប៉ុន្តែយើងលោកគ្រូត្រូវតែរក្សាតម្លៃហ្នឹងឲ្យនៅតែតម្លៃវាដូចគ្នាតម្លៃលោកគ្រូសរសេរ5ដក 3ប៉ុន្តែឲ្យតម្លៃអា5ដក 3ហ្នឹងគណនាចម្លើយឲ្យឃើញលទ្ធផលដូច3ដក 5 3ដក 5លទ្ធផលវាឃើញប៉ុន្មានអូន3ដក 5ឃើញប៉ុន្មានឃើញដក 2មែនទេដក 2អញ្ចឹងអា5ដក 3លទ្ធផលវាឃើញ2អញ្ចឹងយើងធ្វើម៉េចដើម្បីឲ្យបានចម្លើយដូចលើដែរចម្លើយឲ្យឃើញដក 2ដែរយើងដាក់សញ្ញាដកនៅពីមុខកាលណាខាងនេះយើងដាក់សញ្ញាដកខាងមុខខាងនេះគឺយើងដាក់សញ្ញាដកនៅពីមុខដែរដាក់អញ្ចឹងអូនចាំកន្លែងហ្នឹងអញ្ចឹងអូនគិតឡើងវិញដូចគ្នាយមើល3ដក 5 ឃើញដក 2អានេះមកក្នុងវងកញ្ចក់អូនដកមកឃើញបានឃើញ2មែនទេ2មានសញ្ញាដកនៅមុខអញ្ចឹងដក 2ហើយអញ្ចឹងលោកគ្រូគាត់ណាប្រាប់អូនថាដើម្បីទៅសេត្រឡប់ណាវិធីត្រឡប់សញ្ញាវិធីដកត្រឡប់ដើម្បីត្រឡប់អូនគ្រាន់តែដាក់សញ្ញាដកនៅពីមុខណាជាការស្រេចដាក់សញ្ញាដកកតាអញ្ចឹងដាក់សញ្ញាដកវងកញ្ចក់អញ្ចឹងជាការស្រេចអញ្ចឹងស្អីក៏ដោយ10ដក 7ចុះ10ដក 7លោកគ្រូអាចសរសេរ7ដក 10បានដែរប៉ុន្តែលោកគ្រូត្រូវតែដាក់សញ្ញាដកនៅពីមុខដើម្បីឲ្យលទ្ធផលចេញមកអានេះឃើញបានអានេះឃើញ3អញ្ចឹងលទ្ធផលអានេះក៏ជាលេខ3ដែរណាអានេះឃើញបានអានៅក្នុងវងកញ្ចក់ឃើញដក 3មានសញ្ញាដកនៅពីមុខទៀតដក 3មានសញ្ញាដកនៅពីមុខដក 3វាទៀតអញ្ចឹងវាទៅជាបូក 3ហើយអញ្ចឹងបូក 3ហើយអូនអញ្ចឹងលោកគ្រូសរុបមកវិញដើម្បីត្រឡប់វាគ្រាន់តែដាក់សញ្ញាដកនៅពីមុខជាការស្រេចអញ្ចឹងលោកគ្រូត្រឡប់អានេះចង់ឲ្យបានA ដក B ដែរអញ្ចឹងលោកគ្រូដាក់ចេះមើលលោកគ្រូណាអត់ស្ពិនភ្នែកទេអានេះលោកគ្រូសរសេរដដែលA ដដែលលោកសេយ៉ាងតូចតិចព្រោះខ្លាចសរសេរទៅមុខអត់អស់ A ដក B អានេះអត់ធ្វើអីវាទេ A ដក C អានេះវិញលោកគ្រូត្រឡប់អូនមើលอะไรហ្នឹងតិចលោកគ្រូអត់តាន់សេសញ្ញាឡើយនេះព្រោះវាមានភាពប្រែប្រួលសញ្ញាឡើយនេះវាមានភាពប្រែប្រួលអញ្ចឹងកន្លែងនេះអូនលោកគ្រូអាវិធីគុណ
วิธีก้นมีลក្ខណៈត្រឡប់មែនទេចឹងលោកគ្រូអាចទៅសេយកអាពីកតានេះលោកគ្រូយកកតានេះដាក់មុខនេះកតានេះកតា B ដក A នេះលោកគ្រូដាក់មុខចេះណាហើយអានេះ B ដក C ចេះ B ដក C តែឥឡូវលោកគ្រូចាប់ដើមត្រឡប់មែនទេត្រឡប់រឿងនេះត្រឡប់គោលដៅលោកគ្រូចង់បាននេះគេចង់បាន A ដក B អូនចង់បាន A ដក B ចឹងលោកគ្រូត្រឡប់យកទៅដាក់ A មុខវិញ A ដក B ឲ្យដូចអានេះអញ្ចឹងដើម្បីត្រឡប់ចឹងគេគ្រាន់តែអីដាក់សញ្ញាដកនៅពីមុខណាត្រឡប់3ដក 5ចង់ត្រឡប់ថា5ដក 3អញ្ចឹងដាក់សញ្ញាដកនៅពីមុខដើម្បីរក្សាតម្លៃវានៅដូចដើមអញ្ចឹងយល់អញ្ចឹងលោកគ្រូដាក់សញ្ញាដកនៅមុខសញ្ញាដកលោកគ្រូរុញទៅលើទៅកាលណាពភាអូន2ចែកឲ្យដក3អញ្ចឹងសញ្ញាដកគេអាចរុញមកលើចេះបានអញ្ចឹងឃើញទេចានេះរុញសញ្ញាដកឲ្យមកចេះឃើញទេសញ្ញាបាទនេះវាកាលមុនវាសញ្ញាបូកប៉ុន្តែនេះដកបូកចែកដកវាចេញដកអាហ្នឹងអញ្ចឹងអានេះ3ដូចគ្នាដែរមកខាងនេះលោកគ្រូអត់តាន់សេសញ្ញាដែរ C ដក A លោកគ្រូត្រឡប់ឲ្យទៅជា A ដក C ត្រឡប់ឲ្យទៅជា A ដក C ដក A ហេតុអីបានលោកគ្រូចាំឲ្យត្រឡប់ដោយសារលោកគ្រូមើលឃើញនេះមាន A ដក C អញ្ចឹងលោកគ្រូត្រឡប់វាមានសញ្ញាដកមួយមែនទេមានសញ្ញាដកដល់ពេលខាងនេះ C ដក B លោកគ្រូត្រឡប់ឲ្យទៅជា B ដក C ហើយសួរថាចុះមិនបានលោកគ្រូចាំបាច់ត្រឡប់អញ្ចឹងលោកគ្រូមើលខាងនេះមើលកតាខាងនេះវា B ដក C អញ្ចឹងលោកគ្រូត្រឡប់អាហ្នឹងដើម្បីឲ្យបានដូចគេដែរឲ្យបាន B ដក C ដែរអញ្ចឹងត្រឡប់ទៅមានសញ្ញាដកនេះមួយទៀតសញ្ញាដកនេះវាគុណកតានេះគុណយកវាមានសញ្ញាដកនេះមួយទៀតអញ្ចឹងដល់ពេលមានសញ្ញាដកមួយទៀតលោកគ្រូនិយាយអត់តាន់សេនេះសញ្ញាចេះ B ដក C ដល់មានសញ្ញាដកគុណដកនេះអានេះក៏ដកនេះមើលសញ្ញានេះដកគុណដកនេះដកឲ្យដកនេះវាចេញបូកអញ្ចឹងសញ្ញាហ្នឹងអត់មានសញ្ញាសេអញ្ចឹងអានេះបូកដដែលអូនតន់ឡើងហ្នឹងអញ្ចឹងត្រឡប់ព្រោះអីអានេះចុះបើសិនជាបងអូនសួរថាចុះលោកគ្រូត្រឡប់អានេះមិនមានសញ្ញាដករុញឡើងលើចេះបានដោយសារអានេះវាមានតែមួយកតាវាមានសញ្ញាដកតែមួយវាអានេះដកបូកចែកដកវាចេញដកដល់ពេលអានេះមានសញ្ញាដក12នេះដកផងអានេះដកផងអញ្ចឹងដកគុណដកអាហ្នឹងវាចេញបូកហើយកន្លែងហ្នឹងអូនតន់ឡើងហ្នឹងហ្នឹងចេញបូកអញ្ចឹងបាច់ទៅសេទេអញ្ចឹងលោកគ្រូកាលនេះគីអានេះខិតមកនេះវិញឲ្យវាល្អមើលអញ្ចឹង B ដក C អូខេនេះ C អូនយល់ណាយល់ត្រឹមហ្នឹងមកបន្ទាត់ហ្នឹងឥឡូវលោកគ្រូសួរសិនបន្ទាត់ទី1ហ្នឹងអានេះប្រធានលំហាត់អានេះជំហានទី1ជំហានលោកគ្រូដើរដំបូងគ្រាន់តែត្រឡប់វិធីដកនេះត្រឡប់ A ដក B ឲ្យទៅជា B ដក A ត្រឡប់ទៅជា A ដក B C ដក A ត្រឡប់ទៅជា A ដក C ហើយនេះមិនដែរអូនយល់ឡើងហ្នឹងអត់បើថាយល់យើងទៅមុខទៀតនេះចូលដល់តម្រូវភាគបែងចូលដល់ឡើងនេះចូលដល់តម្រូវភាគបែងអូនមើលអានេះ A ដក B នេះមាន A ដក B តែខាងនេះអត់មាននេះដូចគ្នាដែរយើងពិនិត្យមើលអញ្ចឹងណាដើម្បីតម្រូវភាគបែងលោកបងអូនគិតដូចលោកគ្រូប្រាប់តម្រូវភាគបែងដើម្បីឲ្យបានភាគបែងរួមអូនមើលអានេះចាត់ទុកថានេះជារបស់យើងកតាទី1កតាទី1នេះដុំទី1នេះតួទី1នេះមានភាគបែង2កតាហើយសម្លឹងទៅមើលភាគបែងដតីទៀតភាគបែងរបស់តួផ្សេងតួទី2តួទី3មើលតួទី2ខាងតួទី1នេះតួទី1មាន2កតាភាគបែងនេះមាន2កតាមាន A ដក B មាន A ដក C យើងក៏លេខមើលទៅខាងនេះវាមាន B ដក C អញ្ចឹងតួទី1មាន B ដក C ហ៎តួទី1មាន B ដក C មានតែ A ដក B ហើយមានទាំង A ដក C ទេអញ្ចឹងអត់មានអានេះអត់មានកតានេះអត់មានអាមួយនេះខ្វះអាហ្នឹងគេហៅថាកតោមដែរគេនៅខ្វះអញ្ចឹងដើម្បីតម្រូវភាគបែងគេត្រូវតែគុណកតានឹងចូលណាឬក៏លំហាត់ហ្នឹងគេត្រូវតែទៅរក PPCM វាប៉ុន្តែបើកាលណាទៅរក PPCM វាយូរវាខាតពេលអញ្ចឹងបងអូនមើលតាមលោកគ្រូអូនមើលតាមលោកគ្រូលឿនអូនមើលចេះអានេះវាមាន2កតាមាន A ដក B មាន A ដក C អញ្ចឹងអូនសម្លឹងមើល A ដក B នេះមាន A ដក B ខាងយើងមាន A ដក B ខាងនេះគេមានប៉ុន្តែយើងមាន A ដក B មាន A ដក C ប៉ុន្តែអត់មាន B ដក C អញ្ចឹងកាលណាអត់មានយើងត្រូវគុណបន្ថែមយើងក៏លេខទៅមើលខាងគេយើងអ្វីដែលយើងអត់មានអ្វីដែលតួទី1នេះអត់មានអញ្ចឹងយើងមើលទៅតួផ្សេងមានយើងត្រូវតែគុណបន្ថែមឲ្យមានអញ្ចឹងគិតដូចលោកគ្រូអញ្ចឹងបានលឿនអញ្ចឹងលោកគ្រូគុណបន្ថែមឲ្យគេអញ្ចឹង A ដក B របស់វាស្រាប់ A ដក C របស់វាស្រាប់អញ្ចឹងគុណបន្ថែមឲ្យគេអូនលោកគ្រូគុណបន្ថែមឲ្យគេគុណបន្ថែម B ដក C អញ្ចឹងគុណបន្ថែម B ដក C អញ្ចឹងកាលណាភាគបែងគុណបន្ថែមអីភាគយកឲ្យគុណបន្ថែមនឹងដែរអញ្ចឹង A គុណបន្ថែម B ដក C
នេះចូលដល់តួទី2តួទី2អូនមើលទៀតតួទី2ភាគបែងវាឥឡូវសេភាគបែងវាa ដក b លោកគ្រូសេយ៉ាងតូចហើយភាគបែងវា b ដក c អញ្ចឹងបងអូនកលេចមើលរបស់វាតួទី2យើងកលេចមើលខេងខាងគេហៅខេងខាងកលេចមើលខាងឆ្វេងខាងស្ដាំអូនមើលតើមានអ្វីដែលប្លែកថាខ្លួនឯងអត់មានអញ្ចឹងមើលa ខ្លួនឯងមាន a ដក b មាន b ដក c ស្រាប់មើលខាងនេះមាន a ដក c អញ្ចឹងយើងអត់មានមែនអត់យើងអត់មានយើងគុណបន្ថែមមើលខាងនេះគេក៏មានដក c ខាងនេះគេមាន a ដក c ខាងនេះមាន a ដក c លើកលែងតែឯងមួយអត់មាន a ដក c អញ្ចឹងយើងគុណបន្ថែម a ដក c គុណដើម្បីឲ្យមានគេភាគបែងគុណស្អីភាគយកគឺត្រូវគុណអញ្ចឹងដែរបើមិនគុណខុសណាចាំសម្ដីលោកគ្រូម៉ាត់បើភាគយកមិនគុណគឺខុសហើយអញ្ចឹងត្រូវតែគុណណាគុណដើម្បីរក្សាតម្លៃវានៅដដែលព្រោះអាពីរហ្នឹងកាលណាគុណយើងស្រួលទៅរក្សាតម្លៃដែរអញ្ចឹងបើសិនជាយើងភាគយកអត់គុណវាខុសវាលើសចានេះសញ្ញាបូកដដែលអញ្ចឹងទៀតណាអូនគិតអញ្ចឹងទៀតសេភាគបែងវាទៀតសេភាគបែងវារបស់វាសិន c ដល់ a មើលលោកគ្រូសេអានេះហើយវាជាប់គ្នាទៀតណា c ដល់ a នេះ b ដល់ c អញ្ចឹងកលេចមើលខេងខាងមើលខ្លួនឯងមាន a ដល់ c មាន b ដល់ c ចាប់កលេចមកខាងនេះគេមាន a ដល់ b ខាងនេះក៏មាន a ដល់ b អត់តែឯងមួយអត់តែឯងអត់មាន a ដល់ b អញ្ចឹងយើងគុណបន្ថែម a ដល់ b មិនដែរអូនរបៀបធ្វើលំហាត់ហ្នឹងតម្រូវភាគបែងគេធ្វើអញ្ចឹងអូនណាភាគបែងគុណស្អីភាគយកគុណប៉ុណ្ណឹងដែរអញ្ចឹងភាគបែងដូចគ្នាទាំងអស់3កតាដូចគ្នា a ដល់ b គុណ a ដល់ c គុណ b ដល់ c ខាងនេះក៏អញ្ចឹង a ដល់ b គុណ b ដល់ c គុណ a ដល់ c ខាងនេះក៏អញ្ចឹងដែរគុណគ្រាន់តែថាការសរសេរវាមានលក្ខណៈត្រឡប់ខុសៗគ្នាអាមួយនេះមុននេះក្រោយអីចឹងណាប៉ុន្តែវិធីគុណវាមានលក្ខណៈត្រឡប់វាអត់បញ្ហាទេណាឧទាហរណ៍ថា2គុណ3គុណ4លោកគ្រូចង់សរសេរ4គុណ2គុណ3ក៏ដូចតែគ្នាលោកគ្រូចង់សរសេរ3គុណ4គុណ2ក៏ដូចតែគ្នានៅតែលទ្ធផលដូចតែគ្នាទេវិធីគុណមានលក្ខណៈត្រឡប់អូខេអញ្ចឹងភាគបែងដូចគ្នាយើងសរសេរជាភាគបែងរួមអូនសេភាគបែងរួមគូបាភាគរួមអញ្ចឹងមកអញ្ចឹងសេរួមសេតែ3កតាសេ3កតាមកប៉ុន្តែសេតាមដាំដោយចុះសេនេះលំដាប់ដែរ a ដក b កតា a ដក c កតា b ដក c ហ្នឹងប៉ុន្តែភាគយកលោកគ្រូចាប់ដើមគុណពលាកាលណាគូរបាភាគអញ្ចឹងសញ្ញាដកវារុញឡើងលើសញ្ញាបូករុញលើមានន័យថារបាភាគលោកគ្រូតភ្ជាប់គ្នារបាភាគតភ្ជាប់គ្នាតែភាគបែកនេះលោកគ្រូសេតែមួយកតាសេតែមួយដុំទេសេតែដុំព្រោះវាដូចគ្នានេះវាមានខាងនេះដូចគ្នាអញ្ចឹងគេសេតែមួយដុំអូខេអូនយល់ហ្នឹងណាអញ្ចឹងគុណពលាបាន AB ដក AC ឃើញអត់អានេះមានសញ្ញាដកនៅមុខអូនប្រយ័ត្នតែគុណនេះចូលអត់គិតសញ្ញាដកនេះខុសហើយអូនមើលសញ្ញាដកនេះផងអានេះអានថាដក B ណាដក B អញ្ចឹងដក B គុណ A បានដក BA ដក AB ដក BA ដក AB ដក B គុណ C បានបូក BC បូកនេះ C នេះសញ្ញាបូកវាបូក C គុណ A បានបូក AC បូក CA ក៏បានដែរ AC CA C នេះដកអីគេដក CB ឬក៏ដក BC C អត់ស្អាតតាមពិត C ខិតនេះតិចវាចំកណ្ដាលស្អាតណាអញ្ចឹងចាប់ដើមស៊ីសងភាគយកអូនសេភាគបែងសិនគ្រូសេភាគបែងA ដក B កតា A ដក C មិនដែរអូនមើលមកជំហានហ្នឹងអូនយល់ទេមើលតាំងពីដើមមកយល់ឥឡូវចូលដល់ជំហាននេះចាប់ដើមស៊ីសងឥឡូវលោកគ្រូសួរថាអាឡ័យគុណពលាយល់អត់គុណពលានេះយល់អត់ A គុណ B នេះបាន AB នេះ A គុណ C បាន AC នេះប៉ុន្តែមានសញ្ញាដកគុណនេះសញ្ញាតាមហ្នឹងនេះសញ្ញាដកចេះគុណមកចេះគុណមកនេះបានចេះណាមិនហ្នឹងឥឡូវចាប់ដើមស៊ីសងមើលអាណាដែលដូចគ្នាយើងអាចទូទាត់អូនមើល AB អានេះមានសញ្ញាបូក AB មានសញ្ញាបូក AB នឹងដក AB មិនដែរអូនគិតថាម៉េចគិតថាអស់ហ្នឹង0ណាអស់ហ្នឹង0ណាមានន័យថាបើ2ដក2 0ហើយអញ្ចឹង AB ដក AB គឺ0ហើយឃើញទេដក AC ជាមួយនឹងបូក AC ដក AC បូក AC ក៏0ដែរណាដក2បូក2 0ដែរមែនអត់ស្អីក៏ដោយឲ្យតែដូចគ្នាមានសញ្ញាផ្ទុយគ្នាទូទាត់ទៅឃើញ0ហើយលេខដូចគ្នាមានសញ្ញាផ្ទុយគ្នាទូទាត់ឃើញ0ហើយចឹងនេះBC ជាមួយនឹងដក BC អស់ដែរចឹង0ចឹងកន្លែងហ្នឹង0ចឹង0ឃើញទេចឹង0ចែកនឹងមួយចំនួនអានេះមួយចំនួននេះសុទ្ធតែមួយចំនួន A ដក B ខុសពី0 B ដក A ដក C ខុសពី0ព្រោះអីគេបញ្ជាក់ថាចំនួនទាំង3នេះជាចំនួនខុសគ្នា
ចំនួនខុសគ្នាលោកគ្រូចង់ប្រាប់ថាហេតុអីបានមូលហេតុលំហាត់នេះគេចាំបាច់ប្រាប់ថា A B C ហ្នឹងជាចំនួនខុសគ្នាបើសិនជាចំនួនដូចគ្នាបើសិនជាចំនួនដូចគ្នាអាពីរហ្នឹងធ្វើផលដកទៅវាមិន0មែនទេបើសិនជា A ហើយ B ហ្នឹងជាចំនួនដូចគ្នាលោកគ្រូនិយាយបើសិនវាដូចគ្នាវាមិនឃើញ0គុណទាំងប៉ុន្មានវា0ហើយ0ដល់ពេលចម្លើយអាភាគយកក៏0ភាគបែងក៏0អញ្ចឹងចម្លើយវាមិនមែនស្មើ0នេះចម្លើយវាគឺច្រើនរាប់អស់ចម្លើយវាមិនអាចគណនាបានទេអញ្ចឹងចម្លើយវាមិនអាចគណនាបានមានន័យថាចម្លើយវា0លើ0ណាប្រភេទដែលមានរាង0លើ0បែបហ្នឹងគឺមានន័យថាកំណត់មិនបានទេចម្លើយច្រើនរាប់អស់0ចែក0អូនយក0ចែក0មកចម្លើយវាច្រើនរាប់អស់អូខេអញ្ចឹងដល់ពេលអានេះគេបញ្ជាក់អញ្ចឹងគេបញ្ជាក់ A ហើយនិង B ខុសគ្នាមានន័យថាយើងធ្វើផលដកទៅអត់0ទេ A ដក B ឃើញជាលេខហើយអត់ឃើញ0ទេណាពីព្រោះចំនួនខុសគ្នាឃើញផលដកទៅវាអត់0ទេអានេះខុសគ្នាធ្វើផលដកអត់0អានេះធ្វើផលដកអត់0គុណចូលគ្នាចំនួនអត់0គុណចូលគ្នាវាអត់0អញ្ចឹង0ចែកនឹងចំនួនពិតមិន0គឺស្មើ0អញ្ចឹងកន្លែងនេះស្មើ0 0អញ្ចឹងដូច្នេះកន្សោម S ដែលយើងកណនាដូច្នេះ S ស្មើ0ណាចម្លើយវាអូខេចាប់ហើយអូនលំហាត់ហ្នឹងមិនដែរអូនស្មុគស្មាញហ៎ស្មុគស្មាញតែតម្រូវពាក្យបែងអញ្ចឹងបងអូនព្យាយាមមើលហើយធ្វើតាមលោកគ្រូលំហាត់នេះក៏លោកគ្រូបានជាក់លោកគ្រូបានធ្លាប់កែការពង្រៀនមេរៀននៅក្នុងថ្នាក់ទី8អូខេអញ្ចឹងលោកគ្រូសង្ឃឹមថាបងអូននឹងយល់អាចធ្វើបានណាជួបគ្នានៅវីដេអូក្រោយចុះណាជូនពរសំណាងល្អសុខភាពល្អទាំងអស់គ្នា